ឆ្ងាញ់បងអេអេបង ថ្ងៃនេះពេលញ៉ាំបាយអូនរតនាអារម្មណ៍ល្អណាស់អ៊ំពូមីងអើយគ្រាន់តែមើលក៏ដឹងដែរព្រោះបានម្ហូបដែលគេចូលចិត្តដល់ឆាទ្រាប់ជាមួយនឹងស្ងោរស្ពៃសម្រាប់មុខម្ហូបថ្ងៃនេះខ្ញុំធ្វើដល់តែពីរមុខទៀតហើយបានស្ងោរស្ពៃកញ្ញាញ់ជាមួយនឹងឆាទ្រាប់សាច់ជ្រូកចិញ្ច្រាំបើនិយាយពីឆាទ្រាប់នេះឲ្យ10លើ10ហ្មងជាមួយនឹងស្ងោរស្ពៃនេះអូនរតនាមិនសូវចូលចិត្តទេតែម៉ាក់ម៉ាក់វិញគឺចូលចិត្តសម្រាប់ម្ហូបដែលអូនចូលចិត្តគឺឆាទ្រាប់នឹងឯងអ៊ំពូមីងប៉ុន្តែបើសម្រាប់ខ្ញុំគឺថាឆ្ងាញ់ទាំងពីរមុខហ្មងជាពិសេសបានជាមួយនឹងទ្រាប់ដែលនៅខ្ចីខ្ចីហើយយើងទំបេះពីដើមមកថ្មីថ្មីទៀតយកមកឆាជាមួយសាច់ជ្រូកចិញ្ច្រាំអញ្ចឹងទៀតណាគឺមហាឆ្ងាញ់ហ្មងបាននិយាយពីសាច់បន្លែយើងវិញហើយគឺថាស្រស់ស្រស់ល្អខ្លាំងមែនតែនសូម្បីតែខ្ទឹមសខ្ទឹមក្រហមណាក៏ល្អល្អដែរជាដំបូងហ្នឹងខ្ញុំកាត់សាច់ជ្រូកហ្នឹងជាដុំតូចតូចល្មមថ្ងៃនេះខ្ញុំអត់បានច្រាមផ្ទាល់ទេគឺដាក់ម៉ាស៊ីនក្លុកទ្រូហ្មងលឿនបន្ទាប់មកទៀតខ្ញុំមកហាន់ជាមួយនឹងស្ពៃយើងណាជាប្រវែងតូចតូចល្មមញ៉ាំអញ្ចឹងទៅសម្រាប់ទ្រាប់យើងវិញណាយើងអាចញ៉ាំបានទាំងសបកទៀតពិសេសហ្មងហ្នឹងអញ្ចឹងពេលខ្ញុំយកមកធ្វើម្ហូបជួនកាលខ្ញុំចិត្តសបកជួនកាលខ្ញុំទុកវាតិចតិចបែបហ្នឹងបងប្អូនបន្ទាប់ពីហាន់បន្លែហើយអស់ហ្នឹងខ្ញុំចាប់ផ្ដើមយកបន្លែរបស់យើងមកលាងសម្អាតទឹកពីបីទឹកអញ្ចឹងទៅហើយនេះគឺជាសាច់ជ្រូកដែលខ្ញុំបានកិនហើយជាដំបូងហ្នឹងខ្ញុំដាក់អំពងខ្ទឹមសយើងឲ្យឡើងក្រហមឈ្ងុយសិនបន្ទាប់មកខ្ញុំដួសវាចេញម្លែកហើយខ្ញុំយកសាច់ជ្រូកពាក់កណ្ដាលយកមកឆាម្លេងវាឲ្យបែកបែបហ្នឹងខ្ញុំដាក់ទឹកស៊ីអ៊ីវចូលប៊ីចេងក៏ដូចជាស្ករសហើយជាមួយនឹងប្រេងបន្ទាប់មកខ្ញុំឆាសាច់ទាំងអស់ហ្នឹងឲ្យចូលសព្វគ្រឿងគ្នាល្អបន្ថែមជាមួយនឹងទឹកស្អាតយើងបន្តិចដែរហើយខ្ញុំទុកឲ្យវាមកពុះបន្តិចបាទខ្ញុំដាក់ជាមួយនឹងទ្រាប់យើងចូលហើយខ្ញុំគ្របកម៉វាទុកចោលបន្តិចដើម្បីឲ្យទ្រាប់យើងស្លោកឆ្អិនមើលថាទ្រាប់យើងឆ្អិនហើយហ្នឹងខ្ញុំចាប់ផ្ដើមរោយជាមួយនឹងស្លឹកខ្ទឹមជាការស្រេចហើយប៉ុណ្នេះហើយខ្ញុំឆាត្រឡប់ទៅមកឲ្យវាឡើងឈ្ងុយស្លឹកខ្ទឹមយើងបន្តិចហើយចាប់ផ្ដើមដួសដាក់ចានតែម្ដងបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមមកដាក់ដាំទឹករបស់យើងហ្នឹងឲ្យឡើងពុះជាមុនសិនបន្ទាប់ពីទឹកពុះហើយខ្ញុំដាក់គល់ស្លឹកខ្ទឹមចូលហើយដាក់សាច់ជ្រូករបស់យើងចូលតែម្ដងផ្នែកខ្លះហ្នឹងខ្ញុំក៏ដាក់វារៀងដុំដុំហើយផ្នែកខ្លះទៀតណាខ្ញុំយកវាមកជ្រុំរាយរាយតែម្ដងឲ្យវាកាន់តែមានជាតិហើយខ្ញុំបន្ថែមជាមួយនឹងទឹកត្រីប៊ីចេងស្ករជាមួយនឹងម្សៅស៊ុបផងដែរគ្របកុំទុកចោលវាឡើងមកពុះសិនហើយខ្ញុំចាប់ផ្ដើមស្រង់អាពពុះសសហ្នឹងណាចេញបន្ទាប់មកខ្ញុំដាក់ជាមួយនឹងស្ពៃកញ្ញាញ់យើងចូលតែម្ដងបន្ទាប់មកទៀតខ្ញុំកូរបន្លែជាមួយនឹងសាច់យើងឲ្យរៀងស្លោកសព្វល្អតិចហើយខ្ញុំដាក់ម្ទេសជាមួយនឹងខ្ទឹមសដែលយើងបំពងហើយចូលណាឲ្យវាកាន់តែឈ្ងុយបន្ទាប់មកទៀតខ្ញុំគ្របកុំវាទុកឲ្យរៀងឡើងមកពុះបន្តិចហើយខ្ញុំដាក់ជាមួយនឹងស្លឹកខ្ទឹមចូលតែម្ដងសម្រាប់មុខម្ហូបពីរមុខខ្ញុំថ្ងៃនេះគឺថាធ្វើលឿនខ្លាំងមែនទែនបងប្អូនមួយផ្លែតហ្នឹងគឺបានញ៉ាំហើយចុងក្រោយខ្ញុំក៏បានបន្ថែមជាមួយនឹងខ្ទឹមបំពងយើងចូលតែម្ដងដើម្បីឲ្យមុខម្ហូបយើងកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់និយាយទៅមុខម្ហូបថ្ងៃនេះគឺសុទ្ធតែទំនងទំនងទាំងអស់ហ្មង បើនិយាយពីឆាត្រប់យើងណាឡើងឈ្ងុយហ្មងបងប្អូនហើយម្ហូបនេះណាញ៉ាំមួយបាយនិយាយពីថាចោះនោះ មកពុកម៉ែបងប្អូនទាំងអស់គ្នាមកញ៉ាំបាយមួយខ្ញុំទាំងអស់គ្នាណា បើនិយាយពីថាទឹកស្លយើងនេះក៏ជាតិដែរបងប្អូនមានគ្រប់រសជាតិដូចគ្នាឈ្ងុយណាហត់ទឹក ឆ្ងាញ់ ស្ល ខ្លាំងហ្មងឆ្ងាញ់ហ្មងអេអេហ្មង ញ៉ាំប៉ាសាច់ជ្រូកចាំនិយាយពីថាជាតិ សុកទឹកវាអ៊ំពូមីង សម្រាប់វីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាមានខុសឆ្គងត្រង់ណាក៏សូមការអធិស្ឋានពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរជូនពរបងប្អូនមានសុខភាពល្អទៅណាមកណាសូមឲ្យមានសុខសុវត្ថិភាពជាពិសេសរកស៊ីទទួលទានមានបានអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត bye bye.